ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាអឺខ្ញុំធ្វើវីដេអូនេះឡើងចង់ណែនាំបងប្អូនទាំងអស់គ្នាអំពីអឺជាងសំណង់ម្នាក់គាត់ឈ្មោះថាភាពគាត់ពូកែក្នុងការធ្វើសំណង់ដូចជាលបងដូចជាផ្ទះអីផ្សេងផ្សេងអញ្ចឹងណាចាហើយការធ្វើរបស់គាត់មួយមួយហ្នឹងគឺគាត់មានជំនាញខ្លាំងមែនតែនហើយធ្វើមួយគឺដឹងមួយតែម្ដង ធ្វើគឺចង់ថាយើងជាប់មកតកូនតចៅច្រើនចំនួនអញ្ចឹងណាចាបើសិនជាបងប្អូនចាប់អារម្មណ៍នៅក្នុងការធ្វើលបងសម្រាប់ដីរបស់បងប្អូនឬក៏អាចថាធ្វើជាកញ្ចុះសម្រាប់លំហែអីផ្សេងផ្សេងអីអញ្ចឹងបងប្អូនអាចតាក់ទងទៅជាងភាពបានចាព្រោះព្រោះឃើញថាគាត់មានជំនាញក្នុងការធ្វើហើយការធ្វើរបស់គាត់មួយមួយហ្នឹងគឺគាត់យកចិត្តទុកដាក់ធ្វើឲ្យគេបានល្អមែនតែនចាអរគុណច្រើន។